លោកហ៊ីកំហុងថៅកែក្រុមហ៊ុនពិភពដីមាសដែលធ្លាប់ត្រូវបានចាប់ខ្លួនពីបទឆបោកប្រាក់ពលរដ្ឋទិញដីលោនោះត្រូវបានដកហូតក្រមងារជាអ្នកអុកញ៉ាកាលពីថ្ងៃទី11ខែមេសាឆ្នាំ2024តែស្របពេលគ្នានេះលោកទ្រីភិបដែលល្បីឈ្មោះខាងរកស៊ីឈើវិញក៏ត្រូវបានដំឡើងក្រមងារទៅជាលោកអ្នកអុកញ៉ានៅថ្ងៃទី10ខែឧសភាឆ្នាំ2024គឺជាក្រមងារថ្នាក់ខ្ពស់បំផុតនៅកម្ពុជាដែលមានសរុបចំនួន8រូបសូមបញ្ជាក់ថាលោកហ៊ីកំហុងត្រូវបានដោះលែងឲ្យមានសេរីភាពវិញកាលពីខែវិច្ឆិកាឆ្នាំ2023បន្ទាប់ពីចាប់ឃុំបានជាង3ខែនៅថ្ងៃទី11ខែសីហាឆ្នាំ2023ពីបទឆបោកប្រាក់ពលរដ្ឋទិញដីឡូក្រុមហ៊ុនពិភពដីមាសបើតាមស្នងការនគរបាលខេត្តកំពតគិតត្រឹមថ្ងៃទី9ខែសីហាឆ្នាំ2023សមត្ថកិច្ចទទួលបានពាក្យបណ្ដឹងពីពលរដ្ឋចំនួន 1,105 បណ្ដឹងដែលមានទំហំទឹកប្រាក់ខាតបង់ជាង21លានដុល្លារអាមេរិកគួររំលឹកថាការដកហូតក្រមងារអុកញ៉ានេះក៏ធ្លាប់ធ្វើម្ដងដែរកាលពីថ្ងៃទី18ខែមីនាឆ្នាំ2021ចំពោះលោកដួងឆៃការដកហូតងារអុកញ៉ាពីលោកដួងឆៃកាលនោះគឺធ្វើឡើងបន្ទាប់ពីមានករណីប្រើហិង្សាទៅលើអ្នកស្រីដេតម៉ាលីណាដែលជាអតីតភរិយារបស់ខ្លួនយោងតាមព្រះរាជក្រឹត្យស្ដីពីក្រមងារអុកញ៉ាបានគូបញ្ជាក់ថារាល់អុកញ៉ាណាដែលរកឃើញថារកស៊ីខុសច្បាប់ឬមានទោសមកឈឹមឡើងទៅគឺត្រូវដកហូតក្រមងារមកវិញតែនៅមានមូលហេតុមួយចំនួនទៀតដែលត្រូវដកហូតក្រមងារអុកញ៉ាដូចគ្នានេះដែររួមមានការខកខានបង់វិភាគទាន3ឆ្នាំជាប់ជាប់គ្នាដោយមិនមានមូលហេតុការរកឃើញថាឯកសារស្នើសុំក្រមងារមានការក្លែងបន្លំនិងការធ្វើសកម្មភាពណាមួយដែលប៉ះពាល់ដល់កិត្តិយសក្រមងារអុកញ៉ាបើតាមព្រះរាជក្រឹត្យដដាលនេះអ្នកដែលទទួលក្រមងារអុកញ៉ាត្រូវតែជាអ្នកប្រកបមុខរបររកស៊ីស្របច្បាប់គ្មានទោសមកឈឹមឬទោសអុក្រិតមានកិរិយាមារយាទល្អនិងមានប្រវត្តិរូបច្បាស់លាស់ចំណែកការផ្ដល់ក្រមងារតាមលំដាប់ឋានៈណាមួយគឺអាស្រ័យទៅលើទំហំនៃការចូលរួមថវិកាជាតិនិងស្នាដៃពិសេសជូនជាតិលោកទ្រីភិបដែលល្បីឈ្មោះខាងរកស៊ីឈើនៅកម្ពុជាទើបត្រូវបានដំឡើងងារទៅជាលោកអ្នកអុកញ៉ានៅថ្ងៃទី10ខែឧសភាបន្ទាប់ពីត្រូវបានតែងតាំងជាទីប្រឹក្សាលោកហ៊ុនសែនប្រធានព្រឹទ្ធសភាកាលពីថ្ងៃទី6ខែមេសាឆ្នាំ2024ដែលផ្ដល់ឋានៈស្មើទេសរដ្ឋមន្ត្រីសូមបញ្ជាក់ថាគិតត្រឹមខែសីហាឆ្នាំ2023អ្នកដែលមានក្រមងារអុកញ៉ាអ្នកអុកញ៉ានិងលោកអ្នកអុកញ៉ាមានសរុបប្រមាណ1,300នាក់នៅកម្ពុជា